អូតោះគ្នាយើងប៉ុណ្ណេះបានហើយ តែ3ស្មើតា តែ3ស្មើ OK OK let's go បឹមបឹម OK បំបំគាត់ប្រូអ្នកមើលឡើងទៅ OK ឥឡូវគឺយើងចូលក្នុងហ្គេមមកហ្នឹងហើយហើយចូលមកគឺថាយើងស្វេស្វាទិញកំភ្លើងហ្នឹងហើយ OK let's go បឹមបឹម let's go បឹមបឹមហើយកន្លែងនេះគឺឆ្ងល់មែនទែនគឺដាក់មក3នាក់គឺឃើញ3នាក់ក៏ប៉ុន្តែឈាមឃើញតែ2នាក់ហ្នឹងហើយឥឡូវគឺអត់ហ៊ានបុកចូលទេគឺយើងគឺខ្ញុំរត់មកខាងនេះសិនគឺយើង OK រត់មកខាងនេះហើយគឺយើងឥឡូវគឺបុកចូលទៅពីក្រោយតែម្ដងចាស់ឃើញបុរសភីងភីងដាក់មកគ្រាប់អត់ត្រូវទេហ្នឹងហើយដាក់មកគ្រាប់អត់ត្រូវទេគឺយើង OK ដាក់មកគ្រាប់ទេអត់ត្រូវទេគឺយើងមកខាងនេះសិនអូអូបាំងទៅកោវាខ្លួនសិនហ្នឹងហើយខ្លាចបែកក្បាលផងគាត់ដែរហ្នឹងហើយ OK ឥឡូវប្រាដឺភីងភីងដាក់មកគ្រាប់អត់ត្រូវទេគឺយើងដាក់មកគ្រាប់វាខ្លួនស្អាតមែនទេគឺយើង OK កំតែអត់ត្រូវហ្នឹងហើយងាកមកណែនបន្តិចគេដាក់បែកក្បាលស្អាតតែម្ដងហ្នឹងហើយបុរសភីងភីងបាញ់ខ្ញុំបែកក្បាលតែម្ដងគឺយើងហើយកន្លែងត្រៃគឺបងលូឆាគឺកំពុងឡាយគាត់អឺមកតំណងពេកតំណាំងពេកដាក់មកគ្រាប់បែកក្បាលស្អាតតែម្ដងហ្នឹងហើយឥឡូវគឺដាក់កណ្ដាប់ដៃពីជាតិភ្លាមភ្លាម OK ឥឡូវគឺរត់មកខាងនេះសិនទៅតណៃគឺជួបជាមួយនឹងបុរសភីងភីង OK Hello បុរសភីងភីង OK OK មិនមកដាក់មកគ្រាប់អត់ត្រូវទេបាំងទៅកោវាខ្លួនសិនហ្នឹងហើយ OK នៅកិនងាប់ឲ្យបុរសភីងភីងឃើញបុរសសសហ្នឹងដាក់មកគ្រប់តែម្ដងនៅវាយវាយហ្នឹង OK គឺនោះឈ្មោះអាស្រូតគ្នាយើងអាស្រូតគឺគិតខ្លាំងមែនទេហ្នឹងហើយ OK ឥឡូវគឺយើងចូលដល់សើថ្មីតម្ដងគឺយើងដាក់មកគ្រប់អត់ត្រូវទេយ៉ាអាស្រូតមិនមកចាស់ Hello អាស្រូតអាស្រូតដាក់មកគ្រប់អាស្រូតអាស្រូតដាក់មកគ្រប់បែកក្បាលអាស្រូតស្អាតមែនទេគឺយើង OK ឥឡូវគឺរត់មកខាងនេះសិនគឺយើងហ្នឹងហើយរត់មកខាងនេះសិនហើយឃើញបងលូចាស់ដាក់មកគ្រប់យ៉ាយ៉ាទៅអត់ចាញ់គ្រប់ទេឥឡូវគិតអត់មកដាក់មកគ្រប់បែកក្បាលបងលូចាស់ស្អាតមែនទេហ្នឹងហើយ OK ឥឡូវគឺយើងដាក់ style ឌឺពួកគាត់មួយគឺយើងហ្នឹងហើយ OK តែមួយគឺថាចូលដល់វគ្គថ្មីនេះប៉ះជាមួយនឹងបងលូឆាទេគឺយើង OK បងលូឆាមិនមកចាស់ដាក់មកគ្រប់អត់ត្រូវទេគឺយើង OK អត់ទៅកមកនេះសិនគឺយើង OK យ៉ាយ៉ាឃើញបុរសភីងភីងឡើយតែទៅទៅបុរសភីងភីងបងលូឆាដាក់ខ្ញុំបែកក្បាលបាទគឺយើង OK ឥឡូវគឺថាយើងមើល gameplay របស់ពួកគាត់ហ្នឹងហើយហើយនេះបងស៊ូរ៉ូគឺយើងដាក់បុរសភីងភីងបែកក្បាលស្អាតមែនទេគឺយើង OK តែមកបងស៊ូរ៉ូដាក់កណ្ដាប់ដៃពិឃាតភ្លាមភ្លាមហ្នឹងហើយ OK តែមករត់មកខាងនេះ OK Hello Hello brother សោះបងលូឆាគឺយើងស៊ូរ៉ូដាក់ទៅលើបងលូឆាបឹងបឹងហើយបងលូឆាដាក់មកលើស៊ូរ៉ូមែនសាហាវមែនគឺយើងដាក់បែកក្បាលបងលូឆាតែអត់ដាច់ទេគឺយើងហ្នឹងហើយឥឡូវគឺមួយតនេះគឺបង 9D ដាក់បែកក្បាលបងលូឆាតម្រគឺយើង OK សិតតែអាយដល់គឺយើងទេគឺយើង OK យកម៉ៃតែដៃឌឺទៀតហ្នឹងហើយ OK ហើយកន្លែងត្រេះគឺខ្ញុំរត់មកគឺបែកក្បាលបងមនិតមិនកោតម្ដងនៅបរោះពីពីខ្លាំងមែនទេហ្នឹងហើយ OK ហើយគេថាគាត់បានទៅកោជុំវិញហើយគាត់យ៉ាគេដាក់កណ្ដាប់ដៃពីគេភ្លាមភ្លាមគឺយើង OK ឥឡូវកាត់ចូលដល់មើលបង 9D តម្ដងគឺយើងបង 9D ដាក់ទៅលើតើបានដាក់ផងមិញកោដាក់បែកក្បាលបង 9D បដ ாய் ហ្នឹងហើយហើយកន្លែងត្រេះគឺខ្ញុំលូបានមកគ្រាប់ដែរទៅលើបងអាស្រូតគ្នាយើង OK បងអាស្រូតងើបហើយយ៉ាខ្ញុំដាក់ style ឌឺគាត់មួយហើយដាក់កណ្ដាប់ដៃពីឃាតហ្នឹងហើយតែអាហ្នឹងគឺណែក្បាច់គុណខ្យល់ពិធានហ្នឹងហើយគឺអត់ទាន់បានចេញកណ្ដាប់ដៃផងគឺយើងគ្រាន់តែប្រើខ្យល់អាចងាប់ដែរគឺយើង OK មើលតាមហ្នឹងឃើញគឺយើង OK ហើយកន្លែងនេះគឺវាក់អើជាមួយនឹងបងនេះបងភីងភីងដាក់គាត់មកទៅគាត់អត់ត្រូវទេនិយាយយ៉ាងម៉េចវាបងក៏វាខ្លួនសិនខ្លាចដែរគឺយើងដាក់គាត់យោដាក់យោដាក់យោតែអត់ត្រូវទេគឺយើងគាត់មានជុំកន្លងគឺយើង OK រត់មកខាងនេះដាក់គាត់យោដាក់យោអត់ត្រូវទេគឺយើងហ្នឹងហើយបាញ់អត់ចេះត្រូវគឺយើង OK ខាងនេះសេហើយចុះឡើងចុះឡើងគឺគាត់ខ្លាំងមែនទែនហ្នឹងហើយគឺបាំងទៅកមកទៅវិញគឺគាត់នៅក្នុងស៊ូនឈ្នះគាត់តែម្ដងខ្ញុំពីរនាក់ស៊ូគាត់អត់បានទេគឺយើង OK យ៉ាគាត់មានតិចនេះល្អហើយចូលដល់វគ្គថ្មីកន្លែងភិកទៅនេះគឺថាយ៉ាមើលតាមនឹងសិនគឺយើងឥឡូវគឺសម្រាយមួយមួយចាស់បងស៊ូរ៉ូដាក់បែកក្បាលបងពីពីឥឡូវខ្ញុំដាក់កណ្ដៃដៃពិឃាតដាក់ភ្លាមភ្លាមហើយគេបាញ់ភ្លាមភ្លាមហ្នឹងហើយហើយបងអាស្រូតគឺដាក់កណ្ដៃក្តាប់ដៃពិឃាតថ្ងៃនេះក៏ដាក់ 9D ដាក់កណ្ដាប់ដៃពិឃាតទៀតទៅលើឌូឆាហ្នឹងហើយ OK ចូលឡើយចូលឡើយគឺយើង OK ឥឡូវគឺសល់ស៊ូរ៉ូអូស៊ូរ៉ូនេះគឺថាបាញ់ទៅលើអឺអឺនេះអាស្រូតគឺយើងអាស្រូតដាក់បែកក្បាលបងស៊ូរ៉ូហើយមកដល់ត្នេះវិញ 9D ដាក់ទៅលើអាស្រូតដែរគឺយើងបែកក្បាលផនអាស្រូតទេអាស្រូតនេះខ្លាំងមែនទេគឺយើង OK ឥឡូវគឺយើងចូលដល់សើថ្មីតម្ដងកន្លែងទៅគឺថាបងលូឆាក៏ slow ហើយគឺយើងនឹងហើយគឺតាមនឹងទៅគឺយើងតែយ៉ាងណានឹងហើយគឺសល់បងភីភីហើយនឹងអាស្រូតគឺគាត់ខ្លាំងដែរគឺយើងចូលឡើងចូលឡើងគឺបងអាស្រូតនៅខាងក្រោមគឺយើងឥឡូវគឺខ្ញុំបាំងតកខ្ញុំនៅខាងលើពីនេះបងស៊ូរ៉ូអញ្ចឹងគឺយើងហើយឈ្នះខ្ញុំហើយគឺយើងគឺបាន4ស្មើហើយហើយខ្ញុំស៊ីខាងអ្នក the slow ហ្នឹងគឺឆ្ងាញ់មែនទេហ្នឹងហើយ OK ឥឡូវគឺយើងបន្តដំណើរទៅទៀតគឺយើង OK ហើយបន្តដំណើរទៅនេះគឺគឺជួបជាមួយនឹងបូរ៉ាភីងភីងដាក់គាត់មកគ្រប់អត់ត្រូវទេគឺយើងនិយាយចាមកខាងនេះតាម Hello បូរ៉ាភីងភីងដាក់មកគាត់មកគ្រប់អត់ត្រូវទេគឺយើង OK Hello បូរ៉ាភីងភីងដាក់មកគ្រប់អត់ត្រូវទេគឺយើងយ៉ាគិនមកដល់ទៅនេះហើយអូបែកក្បាលផនស៊ូរ៉ូហើយបូរ៉ាភីងភីងឥឡូវគឺខ្ញុំមកខាងនេះសិនគឺយើងដាក់គាត់មកគ្រប់ខាងសពបងអាស្រុតគឺយើងអាស្រុតគឺខ្លាំងមែនទេហ្នឹងហើយ ថ្ងៃទៅបីបងឌូឆា slow តែសល់គីឡូទឹកដៃដែរគឺយើងគឺពិបាកស៊ីគាត់មែនទែនថ្ងៃឡូវគឺខ្ញុំបានទៅកក់ខាងនេះសិនគឺយើង okay ឲ្យកើតទេគឺយើងនេះមកដល់កន្លែងត្រូវគឺថាចង់ជាមគឺដាក់លឿនមែនទេគឺយើងគឺថាពីវះខ្លួនអត់ទាន់ទេគឺយើងបែកក្បាលខ្ញុំមួយគឺសល់តែបងស៊ូរ៉ូទេអូច្រឡំគឺសល់បង 9D ទេគឺយើងបង 9D គឺមកខាងនេះហើយគឺយើង okay Hello ឌូឆាដាក់មកគ្រប់មិនឌូឆាទេអឺអាសរុតដាក់ 9D បែកក្បាលស្អាតតម្ដងហើយកន្លែងនេះជាយឹមលូបងភីងភីងដែលលូអត់ចូលសោះហ្នឹងហើយតែយ៉ាងណាយ៉ាងណាបងភីងភីងបែកក្បាលផងបងនៅបេងគោហើយហើយសល់បង 9D តែគាត់ខ្លាំងឬយើង okay ចាំមើលតទៅគឺយើងនេះ 9D ដាក់គាត់មើលគ្រាប់អត់ត្រូវទេ 9D មិនអូអូច្រឡំលើច្រឡំ 9D គឺយើងអាសរុតណយអាសរុតអាសរុតដាក់គាត់មកគ្រាប់អត់ត្រូវទេដាក់គាត់មកគ្រាប់អាសរុតអាសរុតមិនម៉េចដាក់គាត់មកគ្រាប់បែកក្បាលស្អាតតម្លងគឺយើងនឹងអាសរុត okay ឥឡូវគឺដាក់ style ដូចបុគ្គលមួយសិនហ្នឹងហើយហើយមកដល់កន្លែងត្រូវគឺឃើញអូបែកក្បាលបងភីងភីងមួយហ្នឹងគឺថាខ្ញុំលូគាត់ពីចងាយដល់គឺយើង okay ឥឡូវគឺសល់ជាមួយនឹងបងអាសរុតគឺយើងឥឡូវគឺព្យាយាមបាញ់គាត់មែនទេហ្នឹងហើយគឺបាញ់អត់ត្រូវទេគឺយើង okay ឥឡូវគឺរូបគាត់រត់ទៅនោះហើយគឺយើង okay ហើយកន្លែងនេះចង់ឈាមចង់ឈាមនេះគឺបែកក្បាលផងគាត់ដែរហ្នឹងហើយតែយ៉ាងណាណៃបងស៊ូរ៉ូដាក់បែកក្បាលបងអាសរុតហើយគឺយើង okay ឥឡូវគឺខ្ញុំបាន6ខាងគាត់បាន5គឺយើងហើយកន្លែងនេះគឺគ្នាខ្ញុំគឺនៅអស់ហើយតែខ្ញុំអានេះគឺខ្ញុំចាប់ផ្ដើមរកចូលខ្លួន B2K ចូលខ្លួនអញ្ចឹងគឺយើងឥឡូវចាំទស្សនាទាំងអស់គ្នា okay Let's go ឥឡូវគឺបោកចូលទៅហើយដាក់មកគ្រប់អូលឿនខ្លាំងមែនទែននេះ okay B2K ចូលខ្លួនដាក់មកគ្រប់ okay ដាក់មកគ្រប់ខាងនេះអូក៏វាខ្លួនខាងមកបែកក្បាលផងអាសរុតបាទសាហាវមែនទែនអាសរុតហ្នឹង okay ហ្នឹងហើយឥឡូវយើងចូលដល់អឺតង់ថ្មីតម្ដងតង់នេះគឺថា6ស្មើហើយគឺថាប៊ីស្លាប់ប៊ីរស់ហ្នឹងឯងគឺយើងហើយមិនដឹងថាអ្នកណាពិតប្រកបទេគឺថាខ្លាំងមែនទេកន្លែងនេះ okay នេះគឺចាប់បុកពោះរៀងខ្លួនហើយហ្នឹងហើយនេះគឺជាវគ្គខ្មោចអើយគឺយើងឥឡូវគឺចាំមើលទស្សនាទាំងអស់គ្នា okay បងអាសរុតមិនមកហើយជាមួយនឹងបង 9D បង 9D ងើបបាត់អើយអូយូបង 9D មិនងើបទេខ្លាំងមែនដាក់បែកក្បាលបងអាសរុតតែម្ដង bye bye ហ្នឹងហើយ okay.